អ្នកប្រហែលជាចម្លែកក្នុងចិត្តបើសិនជាឮថាអ្នកវិទ្យាសាស្ត្រម្នាក់ដែលបានរកឃើញច្បាប់ទំនាញផែនដីបង្កើតសមីការ differential integral ទ្រឹស្ដីបត់រូបវិទ្យាអុបទិករូបវិទ្យា mécanique ច្បាប់ចលនាប៉ុន្តែលោកបែរជាយកមកជលដ៏មុតស្រួចចាក់កែវភ្នែកខ្លួនឯងដើម្បីពិសោធន៍កំហើញនិងពន្លឺទៅវិញតើអ្នកវិទ្យាសាស្ត្រនោះជានរណាខាងក្រោមនេះគឺជាប្រវត្តិដ៏ចម្លែករបស់អ្នកប្រាជ្ញអង់គ្លេសដ៏ល្បីល្បាញមួយរូបគឺលោក Isaac Newton ទី1កុមារពូកែម្នាក់ដ៏សែនស្ងាត់ស្ងៀម Isaac Newton កើតនៅថ្ងៃទី25ខែធ្នូឆ្នាំ1642នៅប្រទេសអង់គ្លេសជាទារកតូចខ្សោយនិងកើតមិនគ្រប់ខែឪពុករបស់លោកបានស្លាប់មុនពេលលោកកើតទៅទៀតអាយុបាន3ឆ្នាំ Hannah ជាម្ដាយបានរៀបការប្តីចុងឈ្មោះ Barnabas Smith ដែលជាអ្នកមានសិទ្ធិស្ដំហើយបានទុក Isaac Newton ឲ្យនៅរស់នៅជាមួយជីដូនដើម្បីចិញ្ចឹមបីបាច់ថែរក្សាដោយខ្វះភាពកក់ក្ដៅពីឪពុកម្ដាយកុមារ Newton ក្លាយជាកុមារដែលមានភាពស្ងប់ស្ងាត់និងឯកោកុមារ Newton ចូលចិត្តសាងសង់ប្រដាប់ក្មេងលេង mécanique ចម្លែកគេមិនលេងដូចក្មេងដទៃទៀតទេកុមារ Newton ចូលចិត្តសង្កេតនិងគណនា Newton មើលពិភពលោកដោយការប្រុងប្រយ័ត្នហើយភាពឯកោនេះបានប្រៀបនឹងស្រមោលដែលតែងតែអន្ទោលតាមប្រាណរបស់លោកពេញមួយជីវិត 2. រឿងផ្លែប៉ោមនៅក្នុងអំឡុងពេលជំងឺអាសន្នរោគរាតត្បាតដ៏ធំនៅចក្រភពអង់គ្លេសនៅឆ្នាំ1665ខណៈពេលដែលសាកលវិទ្យាល័យ Cambridge ត្រូវបានបិទ Newton បានផ្ដាច់ខ្លួនចេញពីសង្គមខាងក្រៅអស់រយៈពេលជិត2ឆ្នាំដោយរស់នៅជាមួយនឹងភាពឯកានៅឯស្រុកស្រែយើងទាំងអស់គ្នាប្រហែលជាធ្លាប់បានស្ដាប់រឿងរ៉ាវផ្លែប៉ោមដ៏ល្បីល្បាញរបស់ Isaac Newton រួចមកហើយប៉ុន្តែបើមិនទាន់បានដឹងខ្ញុំនឹងសូមសង្ខេបដោយខ្លីថានៅថ្ងៃមួយនៅពេល Newton មានអាយុតែ22ឆ្នាំកំពុងអង្គុយសញ្ជប់សញ្ជឹងក្រោមដើមប៉ោមក្នុងសួនច្បារនៅមុខផ្ទះស្រុកស្រែក៏ឃើញផ្លែប៉ោមរបេះពីមេឃធ្លាក់ចុះមកលើដីពេលនោះមនុស្សម្នាទូទៅរាប់ទាំងអ្នកវិទ្យាសាស្ត្រល្បីផងតែនាំគ្នាគិតថាវត្ថុទាំងឡាយណាដែលមានទម្ងន់ដូចជាផ្លែប៉ោមនេះជាដើមតែងតែធ្លាក់ចុះមកក្រោមគឺជារឿងធម្មតាទៅតាមក្រឹតក្រមនៃធម្មជាតិក៏ប៉ុន្តែ Newton វិញមិនបានស្កប់ចិត្តនឹងពាក្យត្រឹមថាវាជារឿងធម្មតាទៅតាមក្រឹតក្រមធម្មជាតិនោះទេតែបានចោទជាសំណួរកាន់តែស៊ីជម្រៅថែមទៀតថាហេតុអ្វីបានជាផ្លែប៉ោមធ្លាក់ចុះមកដីហើយមិនទៅលើឬទៅឆ្វេងឬទៅខាងស្ដាំចម្ងល់នេះហើយជាដើមកំណើតនៃទ្រឹស្ដីទំនាញផែនដី Law of Gravity នៅក្នុងអំឡុងពេលដ៏ឯកានេះលោកបានបង្កើតនៅស្នាដៃមួយចំនួនដូចជាទ្រឹស្ដីទំនាញផែនដីនិងទំនាញសកល Calculus សមីការ differential integral ច្បាប់ចលនាច្បាប់និច្ចលភាពច្បាប់គ្រឹះឌីណាមិកនិងច្បាប់កម្លាំងអន្តរកម្មទី3យកមកជលដ៏មុតស្រួចចាក់ភ្នែកខ្លួនឯងដើម្បីពិសោធន៍ Newton តែងតែស្វែងយល់ពីពន្លឺលោកថែមទាំងចំណាយពេលដ៏យូរក្នុងការសម្លឹងមើលព្រះអាទិត្យដោយភ្នែកទទេទៀតផងអ្វីដែលកាន់តែចម្លែកនោះលោកបានចាក់បញ្ចូលមកជលមួយទៅក្នុងកែវភ្នែករបស់លោកដើម្បីពិសោធន៍កំហើញដំណើរការនេះលោកបានធ្វើឲ្យខ្លួនឯងងងឹតភ្នែកបណ្ដោះអាសន្នដោយគ្រាន់តែដើម្បីពន្យល់មនុស្សម្នាឲ្យយល់ពីរបៀបថាតើកំហើញមានដំណើរការបែបណាក្រោយពីពិសោធន៍ដ៏គ្រោះថ្នាក់នេះលោកមិនបានក្លាយជាមនុស្សពិការភ្នែកឡើយហើយទាញជាសេចក្តីសន្និដ្ឋានបានថាកំហើញរបស់មនុស្សកើតចេញពីសម្ពាធនៃពន្លឺដែលឆ្លោះចូលក្នុងសរសៃប្រសាទអុបទិកនិងរេទីនក្នុងកែវភ្នែកនេះមិនមែនជាការចង់ចេះចង់ដឹងធម្មតានោះទេលោកអ្នកហ៊ានប្រថុយប្រថានពិសោធន៍ទៅលើខ្លួនឯងរបៀបនេះដែរឬទេ 4. អ្នកសិក្សាលើអាល់ហ្សេមីដ៏សម្ងាត់ Newton មិនត្រឹមតែជាអ្នកវិទ្យាសាស្ត្រប៉ុណ្ណោះទេលោកក៏បានចូលរួមយ៉ាងសកម្មនៅក្នុងវិស័យអាល់ហ្សេមី
ជាការអនុវត្តបុរាណនៃការប្រែក្លាយលោហៈឲ្យទៅជាមាសអស់រយៈពេលជាច្រើនឆ្នាំលោកបានធ្វើការពិសោធន៍គីមីដោយសម្ងាត់លោកបានព្យាយាមបំបែកលេខកូដដែលលាក់នៅក្នុងធម្មជាតិដែលលោកជឿថាមានអាថ៌កំបាំងដ៏អស្ចារ្យដែលកប់នៅក្នុងរូបធាតុអ្នកប្រវត្តិសាស្ត្រខ្លះគិតថាការផ្លាស់ប្ដូរបុគ្គលិកលក្ខណៈរបស់លោកទំនងជាបណ្ដាលមកពីការពុលបារតដោយការពិសោធន៍ទាំងនេះ 5. សង្គ្រាមសាមីកាអ្នកវិទ្យាសាស្ត្រ Newton មានសត្រូវទាំងលោកនិងគណិតវិទូអាល្លឺម៉ង់ម្នាក់ទៀតគឺលោក Gottfried Wilhelm Leibniz សុទ្ធតែបានអះអាងថាបានបង្កើតសមីការ Calculus Differential និង Integral ជំនួសដោយការដោះស្រាយដោយសន្តិវិធី Newton បានប្រើប្រាស់ឥទ្ធិពលរបស់ខ្លួនជាប្រធានក្រុមអ្នកវិទ្យាសាស្ត្ររបស់អង់គ្លេស The Royal Society ដើម្បីធ្វើការស៊ើបអង្កេតនិងជាចុងក្រោយបានវិនិច្ឆ័យឲ្យលោកឈ្នះនៅក្នុងចំនួននេះប៉ុន្តែប្រវត្តិសាស្ត្រនៅតែជជែកវែកញែកអំពីរឿងរ៉ាវនេះមិនទាន់ដាច់ស្រេចនៅឡើយ 6. អ្នកប្រមាញ់ឧក្រិដ្ឋជន Isaac Newton បានក្លាយជាអ្នកគ្រប់គ្រងរោងចក្រផលិតលុយនៅក្នុងគ្រាមួយដែលការផលិតលុយនិងប្រកាសចាយវាយរបស់រដ្ឋាភិបាលអង់គ្លេសមានភាពរញ៉េរញ៉ៃរួមទាំងវិបត្តិសេដ្ឋកិច្ចស្ទើរតែដួលរលំផងនៅទីនោះលោកបានតាមដាននិងស៊ើបអង្កេតអ្នកក្លែងបន្លំដោយខ្លួនឯងផ្ទាល់តែម្ដងលោកបានចូលរួមសួរចម្លើយឧក្រិដ្ឋជនហើយជនជាប់ចោទខ្លះត្រូវបានបញ្ជូនទៅប្រហារជីវិតបន្ទាប់ពីរកឃើញកំហុសតាមរយៈការស៊ើបអង្កេតរបស់លោកពីបរិះដែលពន្យល់អំពីហេតុផលទំនាញផែនដីបរិះដែលរកឃើញទ្រឹស្ដីបត់សមីការ Differential និង Integral បរិះដែលបង្កើតច្បាប់នៃចលនាប៉ុន្តែជាអ្នកប្រមាញ់ឧក្រិដ្ឋជនរហូតឲ្យមានការកាត់ទោសប្រហារជីវិតផងដែរ 7. ទំនាយថាពិភពលោកនឹងត្រូវបញ្ចប់នៅឆ្នាំ2060តើពិភពលោកនឹងត្រូវបញ្ចប់នៅឆ្នាំ2060មែនដែរឬទេតើ Newton សំអាងលើអ្វីដែលលោកថាពិភពលោកនឹងត្រូវបញ្ចប់នៅឆ្នាំ2060ការពិត Newton មិនបានទាយទុកមុនថាពិភពលោកនឹងត្រូវរលាយផ្ទុះដោយហេតុធម្មជាតិឬយ៉ាងណានោះទេអ្វីដែលលោកបានព្យាករណ៍ទុកសម្រាប់ឆ្នាំ2060នោះគឺ 1. ការដួលរលំនៃលទ្ធិដឹកនាំនយោបាយនិងសាសនាដ៏ពុករលួយ 2. ការចាប់ផ្ដើមសករាជថ្មីនៃប្រវត្តិសាស្ត្រមនុស្សជាតិដោយសន្តិភាព 3. ការវិលត្រឡប់មកទឹកដីកំណើតវិញរបស់ជនជាតិជ្វីសសរុបមកការព្យាករណ៍របស់លោកសម្រាប់ឆ្នាំ2060គឺជាការផ្លាស់ប្ដូររបបនយោបាយនិងសាសនាដ៏ចាស់កម្រិលរបស់មនុស្សជាតិហើយក៏ជាការចាប់ផ្ដើមយុគថ្មីនៃភាពសុខដុមរមនារបស់មនុស្សនៅក្នុងសកលលោកនេះ 8. ជំងឺផ្លូវចិត្តនៅឆ្នាំ1693 Newton ស្រាប់តែបានផ្លាស់ប្ដូរបុគ្គលិកលក្ខណៈនិងផ្លូវចិត្តទាំងស្រុងលោកបានក្លាយទៅជាមនុស្សភ័យខ្លាចលោកបានចោទប្រកាន់មិត្តភ័ក្តិថាក្បត់ដោយគ្មានហេតុផលមនុស្សជាច្រើនជឿថាការដែលលោកធ្លាក់ខ្លួនទៅជាបែបនេះអាចបណ្ដាលមកពីការបាក់ទឹកចិត្តឬខូចប្រព័ន្ធប្រសាទតើវាបណ្ដាលមកពីភាពតានតឹងភាពឯកោឬជាការពុលបារតរហូតដល់ពេលនេះពុំមានប្រភពច្បាស់លាស់ណាមួយបញ្ជាក់ថាលោកបានធ្លាក់ខ្លួនទៅជាមានបញ្ហាផ្លូវចិត្តបែបនេះដោយសារបញ្ហាអ្វីឲ្យពិតប្រាកដឡើយ Isaac Newton បានទទួលមរណភាពនៅថ្ងៃទី31ខែមីនាឆ្នាំ1727ដែលលោកមានអាយុត្រឹមតែ84ឆ្នាំតែប៉ុណ្ណោះចាប់តាំងពីពេលកើតរហូតដល់ពេលស្លាប់ Newton មិនដែលបានរៀបការម្ដងឡើយហើយលោកក៏គ្មានកូនដើម្បីស្នងត្រកូលរបស់លោកផងដែរប៉ុន្តែគេឈ្មោះដ៏ល្បីល្បាញរបស់លោកនៅតែបន្តផ្សព្វផ្សាយដល់មនុស្សជំនាន់ក្រោយរាប់ទសវត្សរ៍ក៏ព្រោះតែសេចក្តីត្រិះរិះពិចារណាការសិក្សាដោយប្រុងប្រយ័ត្នទ្រឹស្ដីច្បាប់ទំនាញច្បាប់ចលនាសមីការ Differential Integral និងបទពិសោធន៍នៅក្នុងរូបវិទ្យាជាច្រើនទៀតបានបន្សល់ទុកដល់មនុស្សជំនាន់ក្រោយសិក្សាបន្តតើអ្នករៀនបានអ្វីខ្លះអំពីជីវិតដ៏ចម្លែករបស់ Isaac Newton សូមសរសេរខមមិនខាងក្រោម
និងជួយចុច Subscribe និង Like វីដេអូនេះដើម្បីទទួលបានចំណេះដឹងថ្មីៗពីអ្នកវិទ្យាសាស្ត្រល្បីៗផ្សេងៗទៀត